ទស្សនកជនជាទីគោរពស្ថានភាពទឹកជំនន់តាមបន្ទប់ព្រំដែនរបស់ខេត្តទៀមជ័យនៅស្រុកម្លៃពុំទាន់មានស្ថានភាពថមថយទេអ្វីដែលទស្សនកជនបានឃើញនៅក្នុងសេចក្តីរាយការណ៍ខាងក្រោយនេះគឺទឹកជំនន់ទឹកភ្លៀងនៅថ្ងៃទី2នេះគឺទឹកនៅតែស្រង់មកពីតំបន់ភ្នំហើយទឹកមួយចំនួនធ្លាក់មកប្រទេសថៃធ្វើឲ្យតំបន់ទំនាបរបស់ស្រុកម៉ាឡៃហើយកំពុងតែហូរសំយងទៅកាន់ក្រុងប៉ោយប៉ែតអាចប្រឈមលិចតំបន់ប៉ោយប៉ែតក្នុងពេលខាងក្រោយខាងមុខឆាប់ៗនេះផងដែរបើតាមសេចក្តីរាយការណ៍របស់អាជ្ញាធរពីលោកស្វាយជាអបាស្រុកម៉ាឡៃបានដឹងថានៅចំណុចខាងលើនោះស្រកមែនប៉ុន្តែចំណុចខាងក្រោមនៅតែបន្តចាលិចខ្លាំងហើយអូតាមបន្តព្រំដែននៅតែមានចរន្តទឹកហូរខ្មួលខ្មាញ់ដែលជាបញ្ហាប្រឈមក្នុងការឆ្លងដែនរបស់សមត្ថកិច្ចក៏ដូចជាពលករផងដែរហើយបើតាមសេចក្តីរាយការណ៍របស់កសិករថាដំណាំកសិកម្មរបស់គាត់ទាំងស្រូវទាំងចេកទាំងពោតទាំងសណ្ដែកច្រើនហិកតាណាស់ដែលកំពុងប្រឈមលិចទឹកប៉ុន្តែពុំទាន់រលួយនៅឡើយទេដោយសារទើបនឹងលិចមួយថ្ងៃកន្លែងខ្លះនឹងលិច2ថ្ងៃហើយបើកសិករថាបើសិនជាភ្លៀងនៅបន្តធ្លាក់ទៀតហើយទឹកនឹងលិចត្រាំយូរដំណាំកសិកម្មគាត់នឹងប្រឈមនឹងខូចរលួយទាំងស្រូវទាំងពោតទាំងសណ្ដែកទាំងបន្លែរួមផ្សំជាច្រើនផងដែរហើយក្នុងនោះក្រុមការងារអាជ្ញាធរកំពុងតែចុះស្រង់ទិន្នន័យផលប៉ះពាល់ទាំងប្រជាពលរដ្ឋរស់នៅទាំងដំណាំកសិកម្មដើម្បីធ្វើសេចក្តីរាយការណ៍ទៅថ្នាក់លើហើយសូមអន្តរាគមន៍ជំនួយសង្គ្រោះបន្ទាន់ពីកាកបាទក្រហមផងដែរហើយតាមការបញ្ជាក់ពីលោកស្វាយជាទឹកនៅតំបន់ខាងលើនោះរៀងស្រកចុះហើយប៉ុន្តែតំបន់ខាងក្រោមនេះទឹកនៅតែលិចខ្លាំងដដែលគឺទឹកអត់មានធនធានថយទេមានតែលិចថែមទៀតហើយកសិករយើងសម្ដែងក្តីព្រួយកង្វល់ណាស់បើសិនជាអាកាសធាតុមេឃនៅតែបន្តភ្លៀងធ្លាក់បន្តបន្តបើទឹកនៅមិនងាយស្រកដំណាំកសកម្មហើយការរស់នៅរបស់គាត់អាចនឹងការជួបប្រឈមកាន់តែលំបាកជាងនេះអរគុណខ្ញុំថ្លៃលីPin N រាយការណ៍ពីស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យ។